មើលប៉ាកូនគេនេះអេកូនប្រុសម៉ាក់ កូនប្រុសមិនមើលកវល់ហើយអូអាម៉ាក់នៅហៅកូនប្រុសអញ្ចឹងកូនជ្រៃ កូនប្រុស ជ្រៃសោះយំមួយយំមួយយំ អូយកូនប្រុសម៉ាក់ពាក់តែអាវប្រុសមួយទៀតមកនេះចាំមើលតើគេធំតិចទៀតណាគេចង់សក់តិចទុយទៅអ៊ំពុំមិញណាចាំមើលទៅ ក្រហមទៀត ចាគឺគឺឆៃខ្ជូតតែម្ដងលេខប្រុសឲ្យគឺឆៃខ្ជូតម្ដងបើថាទុកឲ្យលេងម្នាក់ឯងអត់ព្រមទេតនៅក្បែរម៉ាក់ឬក្បែរប៉ាមិនគេព្រមជីវិតអ្នកមានកូនតូចចឹងណាមានអីក្រៅពីនៅផ្ទះតិចមើលកូនទ្រុងទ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 ុងអាវុធសម្ងាត់របស់ជាច្រាប់មកហើយចាទ្រុងទុងទុងក៏ភ្លើងអទ្រុងទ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 ុងមកអាវុធសម្ងាត់គេមុខលកជុកជុកគ្មានរីករាយបន្តិចអត់មានរីករាយអត់មានសហការជាមួយសោះ3ខែជាងចាប់ចង់សោះហើយនេះហ៊ូនេះ គេចូលចិត្តមើលណាអូនអារិយាណាតែមើលតែចេះវាហ្នឹងចប់ហើយម៉ាក់ប៉ាប៉ាហ្នឹងដេកភ័យដេកមើលបណ្ដោយហត់ណាដេកឆ្ពេញបាត់ហើយកូនហត់ហើយដេកឆ្ពេញនេះនេះដេកឆ្ពេញហ្មងណាម៉ងមមណាកូនអូនអារិយាម៉ាក់គេអាម៉ងកូនឆៃណាគេយកមកចេះខ្មៅគេឃ្លៀមមមនេះអូនអារិយាឃ្លៀមមមហើយចាអូនអារិយាឃ្លៀមមមឡើងយំឡើងយំមកមុនឃ្លៀមមមឡើងយំមក សម្រាប់ម៉ាក់ម៉ាក់ដែលចង់ឲ្យអូនមានសុខភាពល្អបាត់ជើងទៀងទាត់មិនងាយឈឺផ្ដេសផ្ដាសគឺអាចសាកឲ្យអូនមើមទឹកដោះគោ Nutrigol បានដោយជាក់ស្ដែងអូនអារិយាមើមទឹកដោះគោ Nutrigol តាំងពីអូនទៅកើតខ្ញុំសង្កេតឃើញថាអូនអារិយាមានការលូតលាស់បានល្អទាំងប្រាជ្ញាស្មារតីទាំងកម្ពស់ហើយមិនងាយឈឺផ្ដេសផ្ដាសទៀតបើការបត់ជើងគឺទៀងទាត់លាមកទន់មិនក្តៀនទេហើយបូករួមទាំងម៉ាក់ម៉ាក់មើលថែអូនអារិយាបានដិតដល់ទៀតនៅក្នុងទឹកដោះគោ Nutrigol មានសារធាតុល្អៗជាច្រើនដែលទារកនិងកុមារត្រូវការហើយចំពោះជីវជាតិក៏ដូចជាសារធាតុទាំងអស់នោះគឺមាននៅលើកំប៉ុងច្បាស់ៗតែម្ដងដូច្នេះម៉ាក់ម៉ាក់គឺអាចមើលទៅលើកំប៉ុងទឹកដោះគោបានទឹកដោះគោ Nutrigol អត់មានជាសណ្តែកទេអញ្ចឹងកូនម៉ាក់ម៉ាក់ដែលមានប្រតិកម្មជាមួយសណ្តែកក៏អាចមើមជាមួយទឹកដោះគោបានដែរ Nutrigol គឺជាផលិតផលរបស់ប្រទេសហូឡង់100% អូធាក់ ទេទេទេអូយលឺមករស់ហើយទេទេទេអូសំលេងអីចឹង